ម៉ោង3ម៉ោង4មកដាំបាយជាមួយញោមវ៉ាន់ណាប្រពន្ធញោមវ៉ាន់ណាពីមុនប្រពន្ធញោមវ៉ាន់ហើយនឹងកិនអីមកដាំបាយចិញ្ចឹមលោកចំណិនមុនចុងភៅចំណិនមុនដល់ពេលតែប្រហែលឆ្នាំចុងក្រោយនេះគាត់ឈឺទៅក៏បានមកជួយឃើញតែញោមវ៉ាន់ម្នាក់ឯងតែពីមុនទាំងប្តីទាំងប្រពន្ធមកទាំងអស់ហើយមិនពីមុនមិនមែនតែពីរនាក់គាត់ទេកូនចៅគាត់ទាំងអស់ចុងភៅវត្តទាំងអស់មកដាំបាយមិនមែនមកដាំបាយទាំងអស់តែគ្នាទេតែមហូបមហាគ្រឿងក្រៅបន្លែប្លុកអីធ្វើនៅផ្ទះពីមុនអញ្ចឹងកូនចៅគាត់អ្នកធ្វើចិញ្ចឹមលោកចំណិនមុនអញ្ចឹងគ្រួសារហ្នឹងគឺមានឧបការៈគុណចំពោះវត្តយើងចិញ្ចឹមគ្រូគ្រូចំណិនគ្រប់អង្គបន្តដល់សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងគ្រប់អង្គមន្តទៅទាំងអស់អង្គណាជាគ្រួសារដែលមានឧបការៈគុណទាំងគ្រួសារទាំងមូលហ្នឹងដែលគ្រប់អង្គស្គាល់តែតាវ៉ាន់មួយក៏ពិតទាំងអស់តែគ្នានឹងឯងអ្នកមានឧបការៈគុណសម្រាប់វត្តហ្នឹងហ៎អញ្ចឹងឥឡូវពន្ធគិតខូចហើយអញ្ចឹងញោមហ្នឹងចឹងគ្រប់អង្គមន្តទៅទាំងអស់អង្គ កណ្ណាជាបឋមខ្ញុំប្រកាសណាសូមនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដែលយ៉ាងក្រៃលែងសូមធ្វើសេចក្តីរាប់អានចំពោះប្រកាសណាប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គណាថ្ងៃនេះស្រស់ស្អាតពេញបរិបូរណ៍នៅក្នុងសាលាធម្មសភានេះមែនទែនគ្រប់អង្គហើយគ្រប់អង្គដឹងថាថ្ងៃនេះជាថ្ងៃអ្វីគ្រប់អង្គថ្ងៃ1រោចណា1រោចហ្នឹងគ្រប់អង្គអញ្ចឹងជាថ្ងៃដែលប្រកាសណាគុណចាស់គ្រប់ព្រះអង្គអធិដ្ឋានចូលនៅព្រះវស្សានៅក្នុងព្រះពុទ្ធសាសនាគ្រប់អង្គណាគឺជាវិន័យសាសនារបស់ភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាក្នុងមួយឆ្នាំប្រហែលព្រះអង្គម្ដងណាមួយឆ្នាំម្ដងក្នុងម្ដងនឹងមានរយៈពេលរហូតដល់3ខែណាចាប់ពី1រោច100ខែអីគេព្រះអង្គណាចឹងព្រះអង្គដឹងហើយណាហើយបញ្ជាប់នៅក្នុងថ្ងៃ15កើតខែអាសុចណាអញ្ចឹងកណាគុណចាស់គ្រប់គ្រប់ព្រះអង្គដែលនិមន្តមកគង់នៅទីនេះណាឥឡូវយើងមិនទាន់នឹងបវរណាអធិដ្ឋានណាអធិដ្ឋានចូលព្រះវស្សាទេប្រកាសណាគុណអង្គសិតតែជាអ្នកមាននៅឆន្ទៈក្នុងការគង់នៅក្នុងវត្តសវណ្ណបារមីស្រីធីតារាហវត្តស្លាកែតក្រុងខេត្តបាត់ដំបងនេះណាគ្រប់អង្គមានអង្គណាវិវេចិត្តអត់បើវិវេចិត្តអាចគិតសារជាថ្មីបានព្រោះមិនតាន់អធិដ្ឋានទេគ្រប់អង្គណាប៉ុន្តែបើសិនជាគ្រប់អង្គណាអធិដ្ឋានចូលព្រះវស្សាហើយគ្រប់អង្គនឹងគង់ចាំព្រះវស្សានៅក្នុងវត្តស្លាកែតនេះអស់ត្រីមាស3ខែណាហើយចឹងកាលណាគុណចាស់ដឹងហើយណានៅក្នុងអាវាសវត្តស្លាកែតនេះគឺយើងខំពត់ទៅដោយគេណាទៅដោយរបងណាចត់ថ្នល់ជាតិគឺរបងជុំវិញអញ្ចឹងភិក្ខុសង្ឃដែលនិមន្តចូលព្រះវស្សាចាំនៅព្រះវស្សាកាលណាដែលគង់ចាំព្រះវស្សានៅវត្តណាហើយគឺត្រូវនិមន្តគង់នៅក្នុងវត្តហ្នឹងអស់រយៈពេល3ខែនៅក្នុងវស្សានរដូវនេះដែលជារដូវភ្លៀងណាគ្រប់អង្គណារដូវភ្លៀងហើយហេតុដែលភិក្ខុសង្ឃនឹងដាច់វស្សាក៏មានហេតុដែរគ្រប់អង្គហេតុដូចជានិមន្តនៅក្នុងវស្សាបាននិមន្តចេញកន្លែងដែលចូលព្រះវស្សាចាំវស្សាហ្នឹងគឺលើស7ថ្ងៃដោយមិនបានលើកនៅសត្វហៈហ្នឹងគ្រប់អង្គណាមួយទៀតណាភិក្ខុសង្ឃត្រូវអាបត្តិធ្ងន់ បាត់អីគេកបងណាបាត់ធ្ងន់របស់ភិក្ខុសង្ឃគឺបាត់ណាបរាជិកណាហើយមួយទៀតការចាំវស្សាដោយដាច់ហ្នឹងគឺសូត្រនៅបាលីចាំវស្សាហ្នឹងគឺមិនត្រឹមត្រូវហើយមួយទៀតណាភិក្ខុសង្ឃចូលវស្សាខុសថ្ងៃតទៅពេលជាធម្មតាព្រឹកយើងចូលព្រះវស្សាវណ្ណាចូលអធិដ្ឋានចូលព្រះវស្សាមិនថ្ងៃ1រោចអញ្ចឹងភិក្ខុសង្ឃក៏ចូលវស្សាថ្ងៃ5រោចអីចឹងទៅអញ្ចឹងខុសថ្ងៃហ៎បងណាខុសថ្ងៃដាច់វដាច់វស្សាហើយណាអញ្ចឹងការដែលចាំព្រះវស្សារយៈពេល3ខែក៏កាលណាគុណចាស់គ្រប់អង្គមិនមានកិច្ចរវល់ណាទៅចេញនិមន្តញោមមុនទៅបុណ្យទៅទានទៅអីដែរហ្នឹងក៏បងព្រោះអីកាលណាគុណចាស់តាំងចិត្តនឹងចាំព្រះវស្សានៅក្នុងវត្តស្លាកែនេះហើយក៏មានឱកាសច្រើនក្នុងការសិក្សារៀនសូត្រអញ្ចឹងហើយបានគង់ចាំវស្សាហើយក៏មិនមានការរវល់អីមិនបានធ្វើស្រែចម្ការអីទេអញ្ចឹងក៏មានឱកាសមានពេលវេលាក៏និមន្តណាសិក្សារៀនសូត្រណាពុទ្ធវចនៈក៏សិក្សារៀនសូត្រមុខវិជ្ជារបស់គ្រប់អង្គឲ្យបានល្អណាគ្រប់អង្គណាអញ្ចឹងក្នុង3ខែនេះណាគ្រប់អង្គត្រូវព្យាយាមណាធ្វើប្រយោជន៍របស់ខ្លួនឯងឲ្យបានប្រយោជន៍ណាជាពិសេសណាក្នុងថ្ងៃ100បវរណាអធិដ្ឋានចូលវស្សានេះគ្រប់អង្គនិមន្តពេញសាលាអញ្ចឹងសង្ឃឹមថាបន្ទាប់ពីស្អែកខានស្អែកទៅក៏ត្រូវតែពេញដែរតាំងចិត្តហ្នឹងបងតាំងចិត្តថាអាត្មាអញក្នុងរយៈពេល3ខែនេះនឹងឡើងនមស្ការឲ្យបានខ្ចប់ខ្ជួនឬក៏តាំងចិត្តថានឹងរៀនឲ្យបានប្រកែចប់លេខ1ណាតាំងចិត្តអញ្ចឹងគ្រប់អង្គកុំខ្ជិលណាបើសិនជាគ្រប់អង្គគិតថាមកគង់ហើយគ្រប់អង្គខ្ជិលគ្រប់អង្គខ្ជិលរៀនខ្ជិលសូត្រខ្ជិលធ្វើកិច្ចការងារខ្ជិលនៅគង់វត្តអញ្ចឹងគ្រប់អង្គអាចសម្រេចចិត្តបាននៅក្នុងថ្ងៃនេះដែលមិនតាន់បាននឹងអធិដ្ឋានចូលព្រះវស្សាទេបើសិនជាគ្រប់អង្គណាតាំងចិត្តហើយស្ងាត់ហើយចឹងមានន័យថាគ្រប់អង្គទទួលព្រមក្នុងការគង់ចាំព្រះវស្សានៅក្នុងវត្តស្លាកែនេះរយៈពេល3ខែហើយអញ្ចឹងគ្រប់អង្គត្រូវតែប្រកាន់ខ្ជាប់នៅគោលការណ៍កិច្ចវត្តការបដិបត្តិវិន័យរបស់ខ្លួនឯងឲ្យបានខ្ជាប់ខ្ជួនហ្នឹងគ្រប់អង្គណាសម្រាប់ព្រះអង្គដែលជាសាមណេរគ្រប់អង្គដឹងហើយថាសាមណេរមានការសិក្សានៅសិក្ខាបទទាំងឡាយ10ណាទាំងឡាយ10ហ្នឹងគឺមានចាប់ពីបាណាតិបាតរហូតដល់ចេតរូបអញ្ចឹងត្រូវប្រកាន់ខ្ជាប់នៅសិក្ខាបទខ្លួនឯងបានខ្ជាប់ខ្ជួនណាទឹក10នឹងបើមិនចាំទេគ្រប់អង្គអាចទៅរំលឹកទៅសិក្សាមកវិញបានឲ្យគ្រប់អង្គដឹងថាអាត្មាអញដែលជាសាមណេរនេះមិនមែនអត់ប្រយោជន៍ណាសិតតែមានសិក្ខាបទក្នុងការចងចាំការរលឹកការនឹកដឹងដឹងថាខ្លួនអញមានសិក្ខាបទណាដែលមិនគួរធ្វើសិក្ខាបទណាដែលគួរធ្វើមិនចេញមកបាត់ណាបាត់ណីទេគ្រប់អង្គត្រូវចាំណាគ្រប់អង្គណាសម្រាប់ភិក្ខុសង្ឃក៏លោកមានសិក្ខាបទលោកណាបរាជិក4សង្ឃាទិសេស13អីចឹងទៅហើយកាលណាគុណចាស់គ្រប់អង្គក៏មាននៅសិក្ខាបទរបស់ខ្លួនឯង10ណាតនកម្ម10អ្នកសំណង្គៈ10អញ្ចឹងសិក្សាឡើងវិញណាគ្រប់អង្គណាត្រូវចាំថាអាត្មាអញសាមណេរក៏មានសិក្ខាបទព្រះអង្គបានបញ្ញត្តិទុកដែរតើអញ្ចឹងត្រូវបដិបត្តិត្រូវធ្វើខ្លួនឲ្យល្អហាបាណាតិបាតមិនឲ្យសម្លាប់សត្វអញ្ចឹងហាមដោយខាតមិនឲ្យលួចទ្រព្យគេហាមដោយខាតមិនឲ្យប្រព្រឹត្តខុសណាហាមទៅណាគ្រប់អង្គរហូតដល់សិក្ខាបទទី10ចាំមកគ្រប់អង្គណាហើយមួយទៀតដ៏សំខាន់បំផុតគ្រប់អង្គដឹងថាគោលការណ៍ដ៏ធំបំផុតនៅក្នុងវត្តស្លាកែតមាន2សំខាន់ទី1សិក្សាទី2និងបដិបត្តិអញ្ចឹងសិក្សាមានការសិក្សាជារៀងរាល់ថ្ងៃបដិបត្តិក៏មានជារៀងរាល់ថ្ងៃដែរមែនទេបងចាំហ្នឹងក៏បងណាអត់មានចេញទៅ ទៅដល់ហើយមុនប្រព្រឹត្តអ្វីដែលមិនមែនជាសមណៈទេណាចង់ឲ្យញាតិញោមគាត់ស្រឡាញ់ចង់ឲ្យញាតិញោមគាត់រឹតតែជ្រះថ្លាគ្រប់អង្គត្រូវប្រកបខ្លួនឲ្យដឹងខ្លួនឯងថាជានរណាណាត្រូវទីពឹងអីរំពឹងអីអញ្ចឹងត្រូវចាំថាត្រៃសរណគមរបស់ព្រះអង្គគឺសំខាន់ណាស់ណាមានទោសមានបៃដាច់អីក៏អាចចូលទៅរកភិក្ខុសង្ឃណាព្រះអង្គទំនេរក៏សុំនៅត្រៃសរណគមសុំនៅណាតន្តកម្មអីផ្សេងផ្សេងអញ្ចឹងទៅនៅក្នុងវិន័យសាសនារបស់ព្រះសង្ឃនឹងគឺជាទីពឹងនឹងព្រះអង្គណាហើយការចូលភាសានេះសំខាន់ណាស់សម្រាប់ភិក្ខុសង្ឃណាដោយគណៈបានប្រកែនអញ្ចឹងគឺជាវិន័យសាសនាដ៏សំខាន់របស់ភិក្ខុសង្ឃត្រូវតែបដិបត្តិត្រូវតែធ្វើជារៀងរាល់ថ្ងៃជារៀងរាល់ឆ្នាំមួយឆ្នាំចូលភាសាម្ដងមានឆ្នាំណាចូលភាសាពីរដងហ៎គ្រូបងអត់មានទេអញ្ចឹងមួយឆ្នាំចូលម្ដងម្ដងគឺ3ខែហ្នឹងគ្រូបងអញ្ចឹងក៏ប្រកេនកណាគុណចាស់គ្រប់អង្គត្រូវចងចាំទុកនៅក្នុងចិត្តឲ្យបានខ្ជាប់ខ្ជួននៅក្នុងរយៈពេល3ខែនេះអាត្មាអញគួរតែបដិបត្តិធ្វើអីពេលវេលាគឺ3ខែគឺច្រើនហ្នឹងគ្រូបងត្រូវតាំងចិត្តណាខំប្រឹងប្រែងសិក្សារៀនសូត្របដិបត្តិខ្លួនឲ្យបានល្អណាគ្រូបងណាហេតុតែដាច់ភាសាមានប៉ុន្មានគ្រូបងមានប៉ុន្មានកណារៀបរាប់មិញដូចមានឡើង4នោះគ្រូបងណាទី1ចាំភាសានៅវត្តស្លាកែតហើយទៅភ្លឺនៅវត្តក្ដុលអីចឹងទៅណាអញ្ចឹងដាច់ភាសាអត់ណាដោយសារតែអីដោយសារតែភិក្ខុសង្ឃត្រូវចាំភាសានៅក្នុងអាវាសណាហើយត្រូវកំណត់នៅក្នុងអាវាសហ្នឹងរហូតតអរុណរះហើយវត្តស្លាកែតក៏មានលបងដែរលបងប៉ាត់ជំវិញគឺជាការខណ្ឌចែកណាកំណត់នៃសីមាក្នុងវត្តថាក៏ថាទិសដៅថាការកំណត់ទិសដៅនៅក្នុងវត្តគឺមានកំណត់ត្រឹមណាតែពេលគ្រប់អង្គឧទាហរណ៍ថាចាំភាសានៅវត្តស្លាកែតព្រលឹមឡើងទៅភ្លឺនៅកដាលថ្នល់នោះអរុណរះនៅកដាលថ្នល់នោះដាច់ភាសាអត់ណាដាច់ព្រោះអីគ្រប់អង្គចាំភាសានៅក្នុងអាវាសក្នុងវត្តប៉ុន្តែរំលងរាត្រីភ្លឺនៅខាងក្រៅវត្តអញ្ចឹងប្រកេនគ្រប់អង្គហេតុដែលធ្វើឲ្យគ្រប់អង្គដាច់ភាសាគឺមានដូចជាទៅលើសថ្ងៃណា7រាត្រីទៅលើសថ្ងៃណាត្រូវអាបត្តិត្រូវទោសណាសាមណេរត្រូវអីគេទោសសាមណេរធ្ងន់អីគេត្រូវអ្នកសំណងគេណាភិក្ខុត្រូវណាចុចចុចចឹងទៅគ្រប់អង្គហើយមួយទៀតសូត្រធម៌សូត្រកាវណាអធិដ្ឋានចូលភាសានេះសូត្រអត់ត្រូវបាលីហើយមួយទៀតអីគេគ្រប់អង្គចូលភាសាខុសថ្ងៃណាំមុនក្រោកឈរគ្រប់អង្គក៏ជាទាំងអស់ម្ដងទៀតណាណាជាស្រ័យគ្រប់អង្គខុសបច្ចេកទេសណាសូមអនុមោទនាឧកាសវន្តិមេភន្តិភគវិសាពៈអបរាធំកមថាមេភន្តិមេយាកតាំបញ្ញសាមេណាអនុមោទិតាពំសាមេណាតាំបញ្ញមៃទេតពំសាធុសាធុអនុមោទិមេណាចាំហោងភគវិសាពំអបរាធំកមថាមេភន្តិនឹងក្រាបឧកាសទ្វានកយេនកតាំងភគវិសាពំអបរាធំកមថាមេទេឧកាសកមាមេភន្តិសកមាមេភន្តិ មេភន្ទេនមន្តឧកាសវន្ទាមិភន្ទេភគវេសពាំងអបរាធំកមថាមេភន្ទេមេយាកតាំងបញ្ញំសាមិណាអនុមោទិតាពាំងសាមិណាកតាំងបញ្ញំមៃហន្ទាសាធុសាធុអនុមោទិមេណាចង់ហៅក៏បាននមុនថ្វាយអង្គមបីដងកាយវន្ទេនីកាយវន្ទេនីកាយវន្ទេនីសូមអនុមោទនាណាចឹងមុនសម្រាប់យ៉ាបនណាលើកដៃប៉ុណ្ណឹងគ្រប់គ្រប់អង្គណាគ្រប់អង្គណាចឹងយើងដល់ការអធិដ្ឋានចូលនៅព្រះវស្សាហើយគ្រប់អង្គខាច់ភ្លេចណាចឹងកណាសូមឱកាសពីព្រះអង្គគ្រប់គ្រប់ព្រះអង្គដើម្បីបានឱកាសនឹងអធិដ្ឋានចូលនៅព្រះវស្សានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈឧកាសអិមស្មងអវាសេអិមងតេមសង្វសង្ឧបេមិទុតិយំបិឧកាសអិមស្មងអវាសេអិមងតេមសង្វសង្ឧបេមិតតិយំបិឧកាសអិមស្មងអវាសេអិមងតេមសង្វសង្ឧបេមិសូមស្ដីញាតិពីព្រះអង្គគ្រូចតិកានមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈឧកាសអិមស្មងអវាសេអិមងតេមសង្វសង្ឧបេមិទុតិយំបិអិមស្មងអវាសេអិមងតេមេសង្វសង្ឧបេមិតតិយំបិអិមស្មងអវាសេអិមងតេមេសង្វសង្ឧបេមិខ្ញុំបករុណាសូមអធិដ្ឋានសច្ចាក្នុងចិត្តថាក្នុងរយៈកាល3ខែនេះនឹងចាំប្រសានៅក្នុងទីអារាមនេះជាគម្រប់2ដងផងជាគម្រប់3ដងផងនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិតទុតិយំបេឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិតតិយំបេឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិតោសម្មាសម្ពុទ្ធស្សៈឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិទុតិយំបេមងទុតិយំបេទុតិយំបេឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិតតិយំបេឧកាសអិមស្មងអវាសេមងតេមេសង្វសង្ឧបេមិ សូមសេចក្តីអនុញ្ញាតពីព្រះអង្គគ្រូគ្រប់ព្រះអង្គនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈឧកាសអិមស្មងអវាសេអិមងតេមសង្វសង្ឧបេមិទុតិយំបិអិមស្មង ណាឧស្សាហ៍1000សម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោសម្ពុទ្ធស្សៈឧកាសឥមស្មੰអាវាសេឥមੰតេមេសੰវសੰឧបេមៈទុតិយំបិឧកាសឥមស្មੰអាវាសេមੰតេមេសੰវសੰឧបេមៈតតិយំបិមៈមានសង្ខេយោខាលិតោតោសោសង្ឃោខមៈតោតាមមៈមំសូមអនុមោទនា។